អស់បាត់ហើយបងប្អូនមិនហ៊ានសម្រុកទេខូចបាល់បាត់ Alexander Isak អ៊ីសាឲ្យទៅ Hugo Ekitike នេះគ្រាប់បាល់ Florian Wirtz ឲ្យទៅ Alexander Isak អូវេលាជាមួយនឹង Arsenal Arsenal បើឈ្នះ Arsenal គេឡើងទៅលើ Man City Aston Villa លេងជាមួយនឹង Man U បាទឱកាសមកក្បាលគោលណែ Hugo Ekitike អាយ៉ាមើលអរឯង Hugo Ekitike ឯលុយអរឯង Hugo Ekitike មកគ្រាប់វិញបាទលើកទៅឲ្យតែភ្លឹបអត់ទេជួយបានអានោះបុកមួយថែមមួយជើងស្ដាំចៅផាលីញ៉ាថែមអត់បានទេវីគេបានដៃថែមមួយជើងស្ដាំអូយរីឆាលីសុនរីឆាលីសុនហេរីឆាលីសុនចូលព្យាយាមបានសម្រេចមែនចន្ទរិទ្ធអើយចប់បារ៉ុនលេងបងឲ្យទៅហៅបាទបាទកូឡូម៉ូនីជុំកូឡូម៉ូនីកូឡូម៉ូនីបាទនេះបងប្អូនយើងលេងពីមហាម៉េតកូឌូសកូឌូសលើកមកកូឌូសកូឡូម៉ូនីអូបាល់សល់ជុំលេងសើចលេងសើចមិនចឹងបាទលីវើពូលងាប់បោះស្ពើបាទតោះលេងពីដូមីនិកសូបូស្លៃវីកែលវ៉ាន់ដៃអូវីកែលវ៉ាន់ដៃបាទបាទនេះលើកពីដូមីនិកសូបូស្លៃទៅបាទតែតពីវីកែលវ៉ាន់ដៃអើយវ៉ាន់ដៃវ៉ាន់ដៃហក់បានខ្ពស់ទៀតណាបាទជាមួយនឹងមីគីវ៉ាន់បែនអូប៉ូរ៉ូប៉ូរ៉ូមកម្ដងទៀត Jet Spen តែតម្លាក់កូឡូម៉ូនីបាទស្ពើបុកដល់ហើយបងប្អូនយើងអ្នកលេងលីវើពូលស្រីវពងណាបងប្អូនណែផេត្រូប៉ូរ៉ូក្រោះមកម្ដងទៀតមកដល់ Jet Spen តែតម្លាក់កូឡូម៉ូនីចាំប្លង់បាទ Alisson Becker តែម្ដងអាយយបងប្អូនយើងហើយកាតក្រហមមែនឯងសំមុខឯងគ្នាទេតែលែមកខាងក្រោមឲ្យទៅ Ryan Gravenberch តោះតាមមួយជើងឆ្វៀបាទសឹងតែនិយាយមិនទាន់ Florian Wirtz ជួយបានពី Vicario អូយណែបៅគេនៅលុកឲ្យទៅទាត់ខ្ពស់មកល្អបាត់ហើយអស់បាត់ហើយបងប្អូនមិនហ៊ានសម្រុកទេខូចបាល់បាត់ Alexander Isak អ៊ីសាឲ្យទៅ Hugo Ekitike នេះគ្រាប់បាល់ Florian Wirtz ឲ្យទៅ Alexander Isak អូលេងចេញពីនេះប្រធានក្រុមងាប់អើយ Cristiano Romero Alexander Isak easy តែម្ដងប៉ុន្តែមិនជាមកស្រួលពេកទេ Florian Wirtz អាស៊ីឲ្យ Isak អូយ Isak អានោះស្លាយមកត្រូវជើងគ្នាទៀតមកលេងបានមួយផ្លេត Isak តង់ទី2បាទ6នាទីភ្លឹបអែមហួសបងប្អូនយើងណែបងប្អូនយើងចាំអ៊ុតមិនខកបំណងនោះទេស៊ីតែមកក្របហ្នឹងគឺយើងហើយបាទឆានមកផ្ទាល់មកបងប្អូនយើងណែ Cristiano Romero តែឯងលេងអានេះគេហៅថាចិត្តក្តៅចិត្តក្តៅគឺបែបហ្នឹងណាកីឡាករស្រូពី Florian Wirtz ឲ្យទៅ Alexander Isak ភ្លឹបមកជើងឆ្វេងនេះអត់មានឲ្យខកបំណងទេប្រិយមិត្តរបស់បាទហងក្រហម Liverpool អាយយអ៊ីសាឲ្យអ៊ីសាមើលតែស្នាមដល់ទៀតមើលអឺអាយយមើលខ្ញុំភ្លេចឲ្យគូបងប្អូនយើងអា Leeds Newcastle អង្គឲ្យបងប្អូនយើងលេងមិនទេនេះជាមួយខ្ញុំ check មើលមកឲ្យខ្លួនឯងភ្លេចខ្លួនឯងគូច្រើនពេកហីបាទគូ Leeds United ខ្ញុំអត់លេង under ចុយតិចខ្ញុំ ត្រូវទេវេលាជាមួយនឹងអាសនលអាសនលបើឈ្នះអាសនលគេឡើងទៅលើ Man City Aston Villa លេងជាមួយនឹង Man U បាទអឺឱកាសមកក្បាលគោលណែ Hugo Nkitike អាយ៉ាមើលអរែង Hugo Nkitike អីលុយអរែង Hugo Nkitike រកមកក្របទៀតជូន Liverpool អូលេងបាត់ហើយអ្នក under អ្នក under ភ័យហើយស្មាននេះភ័យហើយខ្ញុំអត់មាន under ជាមួយទេខ្ញុំលេងតែ0.25ទេសម្រាប់បាទសម្រាប់ការប្រកួតនេះណាបងប្អូន Liverpool លេងខាង Liverpool តោះ Jeremy Frimpong កន្លែងនេះមើលម្ដងទៀតមើលអូមកក្បាលប្លង់ទៅអានោះលោតអត់ដល់ផងហ្នឹងនេះលើកពី Frimpong មកក៏ reflect Vicario អស់អីលោតបាត់ហើយហ្នឹងអែមអែមអែមទៅ2-0ហ្នឹងឯងកុំឲ្យតែគេស៊ីទៀតទៅបាទអាចនឹងមាន3ទេបងប្អូនយើងមើលទៅបាទយើងហើយតែប៉ុណ្ណេះយើងហើយបាទយើងអ្នកវាយបាទអ្នកវាយលុយហើយបងប្អូនយើងអ្នកវាយកុំតន់តាណានេះបងប្អូនយើងអ្នកវាយកុំតន់តាណាគេបាទអើយបាទខ្ញុំឲ្យ over man ទីស្ដាយបើសិនជាវាយមកក្របកន្លះអែមបាត់ហើយបងប្អូនយើងអាយ៉ាក្របបាល់ទី3 Liverpool ទៅបានទេតម្លាក់ឲ្យទៅ Ryan Gravenberch ក្រោះមកតែមកក្បាលបើជើងឆ្វេងអូ Florian Wirtz អើយ Florian Wirtz ប៊ីសទៅហើយប៉ុន្តែបាល់នេះអញ្ញាកណ្ដាលលើកតុងអបសាយអូយអបសាយបងប្អូនយើងអបសាយបាទថែមហើយបានអញ្ញាកណ្ដាលមកក្របវិញបាទលើកទៅហើយតែភ្លឹបអត់ទេជួយបានអានោះបុកមួយថែមមកជើងស្ដាំចៅផាលីញ៉ាថែមអត់បានទេវីគេបានដៃថែមមកជើងស្ដាំអូយរីឆាលីសុនរីឆាលីសុនហេរីឆាលីសុនចូលព្យាយាមបានសម្រេចមែនចន្ទរិទ្ធអើយចប់បាត់ហើយ over បាត់ទៅហើយតិចពីស្មើអឺលីវើពូលទេអត់ស្រួលចិត្តទេណែនេះសម្រុកចុះសម្រុកឡើងរីឆាលីសុនផ្លុកអាលីសុនបេកើទៅណារួចល្មិចអ៊ីណាណីប៉ះជើងតតខុសមករីឆាលីសុនល្មមនឹងជើងផ្លុកអឺបាទនេះវីកែវ៉ាន់ដៃអរ៉ៃប្រធានក្រុមតតបាល់ខុសទៀតសល់ល្មមមកចំហរបស់រីឆាលីសុនបាទ Rodrigo Bentancur លើកជួយបានពី Wilkel Van Dijk បាទទៅអឺអាយយអាតែបាតុកកន្លែងហ្នឹងទៀតអើយកាត់ចូលកុំចឹងណាកុំចឹង Spur វាលេងខូចដោយអាចោសៀមចឹងបងបាទឥឡូវម៉ោងបាទ2:31អូឱកាសកាត់ចូលអាយ